ពីព្រៃនេះមានកូនក្តាន់ដ៏ឆ្លាតវៃមួយក្បាលរស់នៅក្នុងព្រៃសត្វជាច្រើនចូលចិត្តកូនក្តាន់តូចនេះណាស់ព្រោះកូនក្តាន់ចេះរស់រាយរាក់ទាក់និងចូលចិត្តជួយយកអាសាចំពោះសត្វដទៃនៅក្នុងព្រៃក៏មានសត្វគោមួយផងដែរនៅថ្ងៃមួយគោបានដើរទៅច្រាំងទន្លេវាឃ្លានហើយវាក៏បានដើររើសស្មៅស៊ីជាអាហាររំលឹកនោះគោក៏បានប្រទះឃើញក្រពើដែលត្រូវឈើមួយដើមកំពុងសង្កត់ពីលើហើយវាក៏បានដាច់ធូរយ៉ាងខ្លាំងដែរអូជួយផងជួយផងជួយខ្ញុំផងចុះមេត្តាសូមជួយខ្ញុំផងអ្នកណាក៏បានដែរអើបកគោបកគោពិតជាមានរូបរាងល្អខ្លាំងណាស់មើលទៅបងអាចលើកឈើនេះបានហើយសូមបងជួយខ្ញុំផងបងជួយខ្ញុំហើយខ្ញុំនឹងមិនភ្លេចគុណបងនោះទេសូមបងអាណិតមេត្តាដល់ខ្ញុំផងចុះខ្ញុំស្លាប់ឥឡូវហើយបងមើលចុះដើមឈើយ៉ាងធំសង្កត់មកលើខ្ញុំបងជួយខ្ញុំផងអ្នកបងក្រពើឲ្យខ្ញុំជួយបងយ៉ាងម៉េចទៅបើបងជាសត្វកាចសាហាវហើយខ្ញុំតែងឮគេនិយាយថាជួយសត្វកាចសាហាវនេះវាមិនស្រួលដល់ខ្លួននោះទេហើយឲ្យខ្ញុំជួយសំដីបងយ៉ាងម៉េចទៅបើខ្ញុំនេះគ្មានអ្វីនឹងតបតនឹងបងផងតើបងមានអ្វីជាសំអាងទៅខ្ញុំគ្មានអ្វីជាអះអាងទេបងឥឡូវនេះខ្ញុំជិតស្លាប់ទៅហើយតើខ្ញុំនិយាយកុហកបើការអីទៅបងជឿខ្ញុំទៅចោះបងគិតថាសត្វទាំងអស់សត្វទៅដូចគ្នាមែនទេចំពោះខ្ញុំមិនគិតដូច្នោះនោះទេឥឡូវបងមើលមកខ្ញុំទៅចោះសភាពខ្ញុំបែបនេះតើខ្ញុំទៅកុហកបើការអីព្រោះខ្ញុំនេះមើលទៅជិតស្លាប់ទៅហើយនឹងកោបានលើក្រពើនិយាយដូច្នោះក៏មានចិត្តអាណិតអាសូរជាខ្លាំងហើយក៏បានទន់ចិត្តព្រមលើកឈើចេញពីក្រពើទៅសត្វក្រពើគឺជាសត្វមួយដែលមិនចេះចាំពាក្យសម្ដីរបស់ខ្លួនឯងពិតប្រាកដនោះទេពេលបន្ទាប់ពីគេបានចាញ់រត់រាល់ហើយគេក៏នឹកឃើញឃ្លានអាហារដោយសារគេជាប់នៅទីនេះយូរហើយគេក៏បានខំប្របាក់ជើងកុំខានជាប់នឹងធ្មេញរបស់គេអូយអូយបងក្រពើហេតុអ្វីក៏បងធ្វើដូច្នោះសូមបងដោះលែងខ្ញុំទៅក្រែងបងបានសន្យាហើយថាបងនឹងមិនធ្វើបាបខ្ញុំនោះអីពេលនេះម្តេចក៏បងមកខំខ្ញុំដូច្នោះក្រពើមិនបានដោះលែងគោឡើយដោយសារតែក្រពើឃ្លានអាហារជាខ្លាំងទើបចង់បានសត្វគោធ្វើជាចំណីអាហារនៅពេលនេះមិនយូរប៉ុន្មានកូនក្តាន់ក៏បានដើរកាត់ទីនោះវាក៏បានឃើញគោកំពុងធ្លាក់ចូលកណ្ដាប់ដៃរបស់សត្វក្រពើកូនក្តាន់ឃើញដូច្នោះក៏វាមិនអាចឈរមើលនឹងភ្នែកបានឡើយកូនក្តាន់ក៏ប្រើល្បិចជួយជីស៊ូក្រពើដើម្បីឲ្យក្រពើហាមាត់ដំបូងកូនក្តាន់ក៏បានសួរទៅកាន់គោថាបងគោតើមានរឿងអ្វីកើតឡើងទៅបានជាក្រពើខំបងដូច្នោះមុននេះបន្តិចខ្ញុំបានជួយសត្វក្រពើនេះឲ្យរួចចេញពីការសង្កត់របស់ឈើប៉ុន្តែពេលនេះក្រពើនេះវាបែរជារមើលគុណ
ើយខំខ្ញុំទៅវិញទាំងដែលវាសន្យាថានឹងមិនស៊ីខ្ញុំនោះទេកូនក្តាក៏បានធ្វើជាសួរទៅកាន់ក្រពើវិញម្ដងបងក្រពើហើយចាស់បងវិញហេតុអ្វីបានជាខំគេដូច្នោះប្រាប់ខ្ញុំបានទេថាបងគោលើកដើមឈើនេះបានដល់របៀបណាទៅព្រោះខ្ញុំគិតថាបងគោមិនខ្លាំងដូចគាត់និយាយនោះទេក្រពើលោកខ្លៅនោះបានហាមាត់និយាយទាំងមិនបានគិតពិចារណាឡើយហើយគោឆ្លៀតឱកាសនេះក៏បានដកជើងចេញពីមាត់ក្រពើហើយរត់គេចជាមួយសត្វក្តាន់ទៅជុំក្នុងព្រៃបាត់ទៅគោក៏បានរួចខ្លួនពីសេចក្តីស្លាប់ហើយគេក៏បានអរគុណទៅកាន់សត្វក្តាន់ដ៏តូចមួយហើយចាប់ពីពេលនេះទៅគោសន្យាជាមួយសត្វក្តាន់ថានឹងជួយរកសត្វកាចសាហាវដែលនាំឲ្យគ្រោះថ្នាក់ដល់ខ្លួនឯងទៀតឡើយ